ជម្រាបសួរអ្នកទាំងគ្នាបន្តមកទៀតបាទសៅភូមិទំព័រទី28នៅចំណុចអេលេខ2នៃមេរៀនទី29របស់យើងបញ្ជាក់ឡើងវិញបើសិនជាអ្នកទាំងគ្នាអត់ទាន់មានសៀវភៅធ្វើការចាក់តាំងមកខ្ញុំឥឡូវកុំឲ្យខាតពេលយូរចាស់ចូលទៅមេរៀនរបស់យើងអញ្ចឹងមេរៀនយើងនឹងបច្ចកលានឹងទម្រង់តេកេដោយសារតែមេរៀនបច្ចកលានឹងទម្រង់តេកេខ្ញុំនឹងលើកយកទម្រង់តេកេមកបង្ហាញអ្នកទាំងគ្នាម្ដងទៀតចឹងរបៀបបំបាយចម្រុងតេខេចំពោះក្រុមទី1តួអសខីដែលនៅជាប់ម៉ាស់ដូចទៅជា e បូកតេនេះយើងឃើញហ្នឹងតួអសខីជាប់ម៉ាស់ដូចជា e បូកតេតួអសគីនៅជាប់ម៉ាស់ដូចទៅជា e បូកដេនេះគីជាប់ម៉ាស់ដូចទៅជា e បូកដេតួអស e ឈីរីដូចទៅជាសឹកតូចបូកតេនេះតួអសនេះ e ឈីរីដូចទៅជាសឹកតូចបូកតេតួអសមីនីប៊ីដូចទៅជាអឿនបូកដេនេះមេនីប៊ីយើងដូរទៅជាអឿនបុកដែរតួអសស៊ីទៅជាស៊ីតេកណៃលើកឡើងតែមួយឯគឺអ៊ីគីម៉ាទៅជាអ៊ីតេអញ្ចឹងចំណាំសម្រាប់ក្រុមទី1កណៃលើកឡើងមានតែនឹងមួយគត់ខេតាតោះមកទៀតយើងកត់វាទុកហើយចំណាំវាផងជាយមធូរមកឲ្យច្បាស់តម្រងទាំងអស់ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាអត់ច្បាស់ទេរៀនតម្រងផ្សេងផ្សេងទៀតកាន់តែពិតប្រិលហើយចំពោះក្រុមទី2ស្រួលឯអ្នកគ្រាន់តែលុបម៉ាស់នៅខាងចុងចោលហ្នឹងលុបម៉ាស់ចោលដាក់តេវិញជាការស្រាច់គេហៅថាតម្រងតេកេហើយហើយចំពោះក្រុមទី3ទៀតសតរត់កាន់តែស្រួលទៀតក្រុមទី3គឺអ្នកទាំងអស់គ្នាគ្រាន់តែបដូរស៊ីម៉ាស់ទៅជាស៊ីតេឃីម៉ាស់ទៅជាឃីតេជាការស្រាច់អញ្ចឹងខ្ញុំបញ្ជាក់ឡើងមកវិញគឺតម្រងតេកេអ្នកត្រូវតែចាំឲ្យបានច្បាស់លាស់តោះយើងចូលទៅមេរៀនរបស់យើងគឺនាមវាក verb ជីដូស៊ីតេម៉ាមេរៀនមុនយើងរៀនបានហើយ verb ជីដូស៊ីគឺអកម្មកិរិយាយើងបានរៀនរួចមកហើយអញ្ចឹងទម្រង់វេយ្យាករណ៍នឹងគឺនៅពេលប្រធាននៃអំពើឬសកម្មភាពខ្លះជាប្រធានបទនោះត្រូវបានបញ្ចប់ដោយបរិវាសវាក់វិញឧទាហរណ៍ kono is wa warete imasu អញ្ចឹងធាតុពិតត្រូវកន្លែងវាក់នេះត្រូវជាបរិវាសវាក់ប៉ុន្តែយើងអត់ប្រកាសដេសាយទេយើងចង់លើកអាទៅអីហ្នឹងទៅជាប្រធានឬក៏សកម្មភាពនៃប្រធានបទហ្នឹងអញ្ចឹងបានយើងប្រកវាក់មកចំនួនវិញឲ្យសង្កត់កាន់តែច្បាស់ខ្លាំងអញ្ចឹងក៏អីណាមិនដឹងឯតែក៏អីហ្នឹងគឺវាបានខូចឯងចាណាអញ្ចឹងក៏អីណាមិនដឹងឯងក៏អីហ្នឹងគឺខូចឯងこのファックスは故障していますよអញ្ចឹងទ្រួសារហ្នឹងគឺវាកំពុងតែខូចឬក៏វាខូចសភាពវាគឺខូចទ្រួសារណាមិនដឹងតែប៉ុន្តែទ្រួសារហ្នឹងគឺវាខូចបង្ហាញថាទ្រួសារមួយហ្នឹងគឺវាខូចហើយこのコップを借りてもいいですか?តើខ្ញុំអាចសុំខ្ចីបាញ់ឬកែវនេះបានដែរឬទេ?ចា៎このコップは汚れていますよអញ្ចឹងមានថាបើញ៉ាំដឹងតែប៉ុន្តែបើញ៉ាំឯងយ៉ាងខ្ចីណាបើហ្នឹងគឺវាប្រឡាក់ហើយវាប្រឡាក់ហើយអញ្ចឹងឧទាហរណ៍បើញ៉ាំវាមានច្រើនប៉ុន្តែបើញ៉ាំឯងយ៉ាងខ្ចីហ្នឹងគឺវាប្រឡាក់ហើយបច្ចៈឡើងវិញគឺនាមវាក់ហ្នឹងគឺសង្កត់ឲ្យនាមហ្នឹងខ្លះទៅជានាមនៃប្រធាននៃអំពើឬក៏សម្ភារខ្លះទៅជាប្រធានបទហ្នឹងអញ្ចឹងបានយើងប្រើបរិវាសវាក់តបតមកទៀតអ្នកបើទំព័រទី28នៅចំណុច A លេខ2អញ្ចឹងចំណុចអេលេខ2ជាចំណុចដែលយើងត្រូវអនុវត្តនឹងអានហាត់ជីជីហាងណូដេនសាវ៉ាខុនដេអ៊ីម៉ាស់អញ្ចឹងរថភ្លើងម៉ោង8កន្លះគឺវាស្ទះអញ្ចឹងរថភ្លើងម៉ោងណាដឹងបន្តារថភ្លើងម៉ោង8កន្លះហ្នឹងគឺស្ទះហ្មងភាគច្រើនគឺស្ទះហ្មងខុនអូហ្វូគូរ៉ូវ៉ាយ៉ាប៊ូរេតេអ៊ីម៉ាស់ថងយើងបកមកថងនេះគឺវារហែកថងណាមិនដឹងតែថងហ្នឹងគឺរហែកこのエレベーターは故障しています。ចឹងចន្ទាយន្តហ្នឹងគឺវាកំពុងតែខូចជាឡើងវិញអ្នកទាំងអស់កុំភ្លេចព្យាយាមអានឲ្យបានច្រើនដល់ដើម្បីឲ្យការបញ្ចេញសម្លេងហ្នឹងកាន់តែពិរោះបន្ទាប់ពីយើងរៀនតម្រងវេយ្យាករណ៍ចប់ហើយសូមចូលទៅធ្វើលំហាត់ចំណុចអនុវត្ត B ដែលមាននៅទំព័រទី29ចំណុច B លេខ3អរគុណសម្រាប់ការតាមដានយើងនឹងជួបគ្នានៅវីដេអូបន្ទាប់ទៀតបាយបាយ